បាទលោកនាងជាទីមេត្រីក្រុមគ្រួសារនិងអ្នកគាំទ្រអ្នកទស្សនយោបាយ11រូបនៅកំពង់ឈើចាំនៅមុខពន្ធនាគារព្រៃសរនៅឡើយរងចាំការដោះលែងពួកគាត់ក្រោយទទួលដំណឹងថាតុលាការនឹងដោះលែងនៅព្រលប់ថ្ងៃទី27ខែសីហានេះបាទអ្នកខ្លះចាំយូរពេកក៏បានត្រឡប់ទៅផ្ទះវិញជាបណ្ដាបណ្ដាក៏ប៉ុន្តែមនុស្សភាគច្រើនរួមទាំងអ្នកនយោបាយអ្នកសារព័ត៌មាននិងពលរដ្ឋទូទៅក៏នៅតែបន្តរងចាំកកកុញនៅមុខពន្ធនាគារព្រៃសរនោះនៅឡើយដំណឹងនៃការដោះលែងអ្នកទាំង11រូបនេះមិនមែនជារឿងចៃដន្យទេលិខិតសុំទោសរបស់ពួកគាត់ដែលបានសរសេរទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី24ខែសីហាត្រូវបានប្រព័ន្ធផ្សព្វផ្សាយរបស់លោកហ៊ុនសែនចុះផ្សាយព្រមព្រៀងម្យ៉ាងទៀតថ្មីៗនេះលោកហ៊ុនសែនក៏បានប្រកាសអំពីគម្រោងដោះលែងអ្នកទោសនយោបាយចំនួន12រូបក្នុងពេលឆាប់ៗនេះដែរក៏ប៉ុន្តែលោកហ៊ុនសែនមានលក្ខខណ្ឌមួយដោយបានគម្រាមថាបើអ្នកណាហ៊ានរិះគន់លោកថាការដោះលែងនេះគឺដោយសារសម្ពាធអន្តរជាតិនោះលោកនឹងមិនទាន់ដោះលែងឡើយមិនតែប៉ុណ្ណោះលោកប្រមានបង្ខំឲ្យអ្នកជាប់ឃុំទាំងនោះសរសេរលិខិតកោតទោសឬឲ្យអ្នកខាងក្រៅឃុំសុំទោសបើនៅតែហ៊ានរិះគន់លោករឿងនេះបាទភ្លាមក្រោយការប្រមាននេះអតីតប្រធានគណៈបកសង្គ្រោះជាតិនិងជាប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីបង្ហោះសារមួយភ្លាមដោយបញ្ជាក់ថាលោកហ៊ុនសែនកំពុងទាល់ច្រកនិងរងសម្ពាធអន្តរជាតិយ៉ាងខ្លាំងដែលជៀសមិនផុតពីដោះលែងអ្នកទស្សនយោបាយទាំងអស់នោះឡើយលោកសំរងស៊ីថែមទាំងតបទៅលោកហ៊ុនសែនវិញថាលោកហ៊ុនសែនអាចយកអ្នកណាផ្សេងជាចំណាប់ខ្មាំងតែមិនអាចយករូបលោកធ្វើជាចំណាប់ខ្មាំងបានឡើយគាត់ចាណាធ្វើជាចំណាប់ខ្មាំងបានប៉ិនមិនអាចចាប់ខ្ញុំធ្វើជាចំណាប់ខ្មាំងឲ្យខ្ញុំធ្វើអ្វីដែលផ្ទុយពីទឹកចិត្តរបស់ខ្ញុំនោះទេខ្ញុំនៅតែនិយាយការពិតគ្មានណាបង្ខំខ្ញុំឲ្យបិទមាត់មិនឲ្យនិយាយការពិតការពិតនឹងគឺលោកហ៊ុនសែនទទួលសម្ពាធយ៉ាងខ្លាំងណាស់តែគាត់សម្រេចលើកលែងទោសអ្នកដែលជាប់ពន្ធនាគារសប្តាហ៍នេះគឺដោយសារតែសម្ពាធអន្តរជាតិមិនមែនដោយសារចិត្តល្អរបស់គាត់ទេព្រោះគាត់មានចិត្តល្អនោះមិនក៏មិនចិត្តល្អតាំងពីយូរយារណាស់មកហើយមិនក៏ចាំតែពេលនេះអីក៏ចៃដន្យអីពិសេសហ្មេះបាទរហូតមកទល់ពេលនេះមិនទាន់ឃើញមានប្រតិកម្មពីលោកហ៊ុនសែនយ៉ាងណានៅឡើយទេក៏ប៉ុន្តែអ្នកណែនាំពាក្យរបបក្រុងភ្នំពេញអះអាងថាគេមិនខ្វល់នឹងសម្ដីរកសំរងស៊ីឡើយអ្នកវិភាគនយោបាយកម្ពុជាយល់ស្របគ្នាថារបបលោកហ៊ុនសែនកំពុងស្វាស្វែងរូបភាពស្របច្បាប់ក្រោយការរៀបចំការបោះឆ្នោតដោយជំរងចម្រាស់ដែលរងការថ្កោលទោសជុំទឹះជាពិសេសពីសហគមន៍អន្តរជាតិលោកបណ្ឌិតឡាវបង្ហាញបញ្ជាក់ថាជាការពិតគឺរបបលោកហ៊ុនសែនរងសម្ពាធនេះយូរណាស់ហើយដែរព្រោះចំណាត់ការរបស់របបនេះទៅលើសម្លេងបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យត្រូវបានអន្តរជាតិថ្កោលទោសយ៉ាងដំណំគេអត់គេដកការជំនួយរបស់គេទៅដល់គោជោបតែមិនចូលរួមការបោះឆ្នោតអីនេះគឺអានឹងគេអាចបានបង្ហាញចំពោះគេទៅហើយដែរបាទជាបណ្ដើមកបាទហើយគឺអាចនៅអាការបំផ្លាញប្រជាធិបតេយ្យណាសិទ្ធិមនុស្សនិងនីតិរដ្ឋនៅប្រទេសកម្ពុជាក៏ជាលេសមួយដែលគេថាអានឹងវាខុសនឹងដែលលក្ខខណ្ឌនៃការផ្ដល់ EBA នោះការឲ្យរួចពន្ធនោះបាទអានឹងគេមានលក្ខខណ្ឌមកគេគឺថាគេជួយនឹងដើម្បីឲ្យប្រទេសដែលទទួលបានដែលការឲ្យរួចពន្ធនឹងបាទនឹងគឺអាចអនុវត្តពីវិជាសុខថៃគ្រប់ចិត្តមូលនឹងអាចគ្រប់គ្រងរដ្ឋតាមនីតិរដ្ឋបាទគឺអំណាចច្បាប់បាទបានយូរដែរទៅហើយចាបាទទោះបីជាការដោះលែងអ្នកទស្សនយោបាយទាំងអស់អាចជាការបន្ធូរបន្ថយស្ថានភាពតឹងតែងនយោបាយបានមួយកម្រិតក្តីអ្នកវិភាគយល់ឃើញថារបបហ៊ុនសែននៅតែប្រឈមនឹងការខ្វះភាពស្របច្បាប់ដដែលទាល់តែស្ដារស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យទាំងស្រុងរួមទាំងការរៀបចំឲ្យមានការបោះឆ្នោតមួយដែលមានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ឆ្លុះបញ្ចាំងឆន្ទៈពិតប្រាកដដែលមិនដូចការបោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដាដែលត្រូវគេចាត់ទុកថាធ្វើបែបคล้ายๆនឹងបង្ករូបកិច្ចនោះបាទទោះជាយ៉ាងណាក៏ដោយនៅក្នុងការផ្សាយមុននេះបន្តិចនៅក្នុងការផ្សាយវិទ្យុរបស់អាស៊ីសេរីខ្ញុំបានសម្ភាសជាមួយនឹងលោកអេងឆៃអៀងដែលជាអនុប្រធានគណៈបកសង្គ្រោះជាតិលោកថាលោកមានសេចក្តីរាយការណ៍ពីមនុស្សដែលយកជាការបានថាសកម្មជនឬក៏អ្នកទស្សនយោបាយទាំង11រូបនោះអាចនឹងដោះលែងយប់នេះឬដោះលែងនៅពេលស្អែក
បាទលោកនៅនាងជាទីមេត្រីតុលាការសម្រេចលើកពេលជំនុំជម្រះសំណុំរឿងមន្ត្រីអាត់ហុកនិងមន្ត្រីកោជោបទៅថ្ងៃ18កញ្ញាខាងមុខវិញសាវនាការលើអង្គសេចក្តីនៃសំណុំរឿងមន្ត្រីអាត់ហុក4រូបនិងមន្ត្រីកោជោប1រូបមិនអាចប្រព្រឹត្តទៅបានដោយការគ្រោងទុកនៅថ្ងៃទី27សីហានេះព្រោះមន្ត្រីអាត់ហុក2រូបនេះមិនបានទទួលដីកាកោះនិងអវត្តមានសាក់សេជាច្រើនរូបមន្ត្រីនាំពាក្យសមាគមអាត់ហុកលោកសឹងសែនករណាថ្លែងថាលោកនីចរិយាលោកយីសុកសានលោកណៃវងដាបានចូលរួមក្នុងសវនាការដោយឡែកលោកនីសុខានិងអ្នកស្រីលឹមមូនីអវត្តមានដោយសារពួកគាត់ទាំងពីរមិនទទួលបានដីកា2តុល្លារការចំណែកសាក់សេចំនួន7រូបដែលត្រូវចូលខ្លួនទៅបំភ្លឺក្នុងសវនាការនោះដែរមានតែម្នាក់ប៉ុណ្ណោះដែលមកចូលរួមដោយ6អ្នកទៀតអវត្តមានអ្នកដែលអវត្តមានទាំងនោះមានទាំងអ្នកស្រីអ្នកនាងខុមច័ន្ទតារាទីហើយស្រីមុំដែលជាតួអង្គដ៏សំខាន់ក្នុងសំណុំរឿងនេះផងដែរក្បាតលោកសឹងសែនករណាមិនពេញចិត្តឡើយចំពោះភាពឆក់ល្វែងនៃការអនុវត្តការងាររបស់មន្ត្រីតុលាការដែលមិនបានបញ្ជូនដីកាទៅដល់ដៃជនត្រូវចោទធ្វើឲ្យសវនាការលើកសំណុំរឿងនេះទៅធ្វើនៅពេលក្រោយទៀតយើងមានការសោកស្ដាយចំពោះរឿងហ្នឹងដែលការចាត់ចែងហ្នឹងវាមិនទាន់មានដំណើរការល្អហើយយើងសង្ឃឹមថាសវនាការដែលលើកពេលទៅហ្នឹងនឹងមានភាគីពាក់ព័ន្ធទាំងអស់ចូលរួមសវនាការទាំងអស់គ្នាដើម្បីធ្វើការដេញដោលឲ្យបានដឹងនៅអង្គសេចក្តីពីភាគីពាក់ព័ន្ធទាំងអស់ដើម្បីឲ្យដំណើរការយុត្តិធម៌ឲ្យឃើញទាំងអស់គ្នាកុំឲ្យមានការអវត្តមានទៅលើអ្នកណាម្នាក់ដែលជាផ្នែកនៃព័ត៌មានដើម្បីបំភ្លឺក្នុងសវនាការហ្នឹងបាទបាទអាស៊ីសេរីនៅមិនទាន់អាចរកប្រភពតាក់ទងមន្ត្រីតុលាការក្រុងភ្នំពេញនិងមន្ត្រីនគរបាលយុតិធម៌ដែលទទួលខុសត្រូវរឿងនេះទទួលខុសត្រូវក្នុងរឿងបញ្ជូនដីកានេះបានទេនៅថ្ងៃទី27សីហាចំណែកមន្ត្រីអ្នកនាំពាក្យតុលាការក្រុងភ្នំពេញលោកលីសុផាណាក៏ពួកយើងមិនអាចទាន់តាក់ទងបានដូចគ្នាមន្ត្រីសមាគមអាត់ហុកលោកយីសុសានសសេនៅលើ Facebook របស់លោកសម្ដែងការខកចិត្តចំពោះស្ថាប័នតុលាការដែលយកសំណុំរឿងរបស់ពួកលោកមកលេងសើចដោយមិនបានគិតគូរពីសិទ្ធិអ្នកជាប់ឃុំដែលទទួលរងការឈឺចាប់ព្រោះតែធ្វើការងារសិទ្ធិមនុស្សអ្នកការពារសិទ្ធិមនុស្សសមាគមអាត់ហុកចំនួន4រូបរួមមានលោកនីសុខាលោកយីសុកសានលោកណៃវងដានិងអ្នកស្រីលឹមមនីព្រមទាំងអគ្គលេខាធិការរងកោជោបនិងជាអតីតមន្ត្រីជាន់ខ្ពស់សមាគមអាត់ហុកលោកនីចរិយាផងត្រូវបានរងការចោទប្រកាន់ពីបទសោកប៉ាន់សាក់សីនិងសំគំនិតសោកប៉ាន់សាក់សីក្នុងសំណុំរឿងអាស្រូវស្នេហារវាងលោកកឹមសុខានិងនាងខុមច័ន្ទតារាទីហៅស្រីមុំអ្នកទាំង5ត្រូវបានតុលាការនៃរបបលោកហ៊ុនសែនឃុំខ្លួនបណ្ដោះអាសន្នក្នុងពន្ធនាគារអស់រយៈពេលជាង1ឆ្នាំមុននឹងត្រូវបានដោះលែងឲ្យនៅក្រៅឃុំវិញកាលពីចុងខែមិថុនាមុនការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ពីនៅឆ្នាំ2017កន្លងទៅក្រោយពីចេញពីពន្ធនាគារសំណុំរឿងនេះត្រូវបានផ្អឹបទុកអស់មួយអស់រយៈពេលជាង1ឆ្នាំថែមទៀតមុននឹងត្រូវបានលើកយកមកជំរះអង្គសេចក្តីនៅថ្ងៃទី27សីហានេះក៏ប៉ុន្តែដោយនៅលើកនេះបានជ្រាបហើយសវនាការនេះមិនអាចដំណើរការទៅបានដោយការគ្រោងទុកព្រោះអវត្តមានតួអង្គសំខាន់ៗក្នុងសំណុំរឿងក្រុមអង្គការអន្តរជាតិចំនួន5រួមមានអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch អង្គការសម្ព័ន្ធសារព័ត៌មានអាស៊ីអាគ្នេយ៍ហៅកាត់ថាស៊ីប៉ាអង្គការក្រមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សហៅកាត់ថា APHR និងអង្គការមួយចំនួនទៀតបានចេញសេចក្តីថ្លែងការណ៍រួមកាលពីថ្ងៃទី26ខែសីហាទាមទារឲ្យរបបក្រុងភ្នំពេញទម្លាក់ចោលបទចោទប្រកាន់បែបប្រឌិតនិងមានចរិតនយោបាយប្រឆាំងក្រមមន្ត្រីសិទ្ធិមនុស្សទាំង5រូបនោះអង្គការទាំងនេះទាមទារឲ្យបញ្ឈប់ការធ្វើទុកបុកម្នេញលើអ្នកការពារសិទ្ធិមនុស្សនិងក្រុមអង្គការសង្គមស៊ីវិលដើម្បីឲ្យពួកគេអាចបំពេញការងាររបស់ខ្លួនដោយគ្មានការភ័យខ្លាចបាទបើលោកអ្នកនាងនៅមិនទាន់បានដំឡើងអេបរបស់អាស៊ីសេរីនេះទេសូមអញ្ជើញដំឡើងអេបនេះដើម្បីងាយស្ដាប់បានក្រៅតែពីស្ដាប់ផ្ទាល់នៅលើការផ្សាយលើបណ្ដាញសង្គម Facebook និងលើ YouTube បាទលោកអ្នកនាងជាទីមេត្រីកូនប្រុសច្បងលោកហ៊ុនសែននិងជាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទលោកហ៊ុនម៉ាណែតត្រូវបានទទួលតួនាទីជាមេបញ្ជាការស្ដីទីនៃកងយុទ្ធពលខេមរៈភូមិន្ទជំនួសលោកសៅសុខាក្នុងលិខិតប្រគល់តំណែងចុះថ្ងៃទី24សីហាដែលទើបត្រូវបានក្រុមសារព័ត៌មានទទួលបាននៅថ្ងៃទី27សីហានេះគេគ្រាន់តែបញ្ជាក់ថាមូលហេតុប្រគល់តួនាទីមេបញ្ជាការស្ដីទីទៅឲ្យលោកហ៊ុនម៉ាណែត
គឺដោយសារលោកសៅសុខាត្រូវទៅព្យាបាលជំងឺនៅប្រទេសសង្ហបុរីចំនួន3ថ្ងៃគឺពីថ្ងៃទី26ដល់ថ្ងៃទី28សីហាបើទោះបីជាលោកសៅសុខាត្រូវទៅព្យាបាលជំងឺនៅប្រទេសសង្ហបុរីក្តីនៅក្នុងជួរកងយុទ្ធពលខេមរភូមិន្ទអគ្គមេបញ្ជាការរងជាង10នាក់ទៀតដែលមានអតីតភាពការងារយូរជាងលោកហ៊ុនម៉ាណែតរាប់សិបឆ្នាំមិនត្រូវបានគេប្រគល់តួនាទីជាប្រធានស្ដីទីនេះឲ្យទេមេបញ្ជាការរងយុទ្ធពលខេមរភូមិន្ទទាំងនោះមានដូចជាលោកហ៊ីងប៊ុនហៀងលោកគៀងសាវុធលោកអ៊ុងសំខាន់លោកឈិនច័ន្ទពណ៌និងលោកអិតសរ៉ាត់ជាដើមអាស៊ីសេរីនៅមិនទាន់អាចសុំការបញ្ជាក់ពីអ្នកនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិបានទេនៅថ្ងៃទី27សីហាដោយយើងទូរស័ព្ទទៅក៏ប៉ុន្តែមិនចូលក៏ប៉ុន្តែកន្លងមកលោកឈុំសុជាតិធ្លាប់បញ្ជាក់ថាទួលនីតិរបស់លោកសៅសុខានិងលោកហ៊ុនម៉ាណែតជាទួលនីតិបណ្ដោះអាសន្នជំនួសលោកនេតសាវឿនលោកគុនគីមនិងលោកមាសសុភាប៉ុណ្ណោះនៅមិនទាន់មានប្រកាសពីទួលនីតិផ្លូវការទេសមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកបងដែតយល់ថាការប្រគល់ទួលនីតិនេះដោយសារលោកសៅសុខាទុកចិត្តលោកហ៊ុនម៉ាណែតជាងគេក្នុងចំណោមមេបញ្ជាការរងយុទ្ធពលខេមរភូមិន្ទជាង10អ្នកផ្សេងទៀតហើយលោកសៅសុខាចង់យកចិត្តលោកយកថ្លើមលោកហ៊ុនសែនតាមរយៈប្រគល់តំណែងឲ្យកូនប្រុសលោកហ៊ុនសែននឹងជាការរៀបចំសេណារីយ៉ូបង្ហាញថាលោកហ៊ុនម៉ាណែតនឹងក្លាយជាអគ្គមេបញ្ជាការកំពូលរបស់កងទ័ពនៅពេលខាងមុខដោយគ្មានមេទ័ពណាអាចដណ្ដើមតំណែងនេះបានទេអ្នកវិភាគលោកបងដែតយល់ថាជំហានបន្ទាប់លោកហ៊ុនម៉ាណែតនឹងជៀសមិនផុតពីតំណែងមេដឹកនាំយោធាឬក៏អាចនឹងបន្តតំណែងឪពុករបស់លោកទាំងក្នុងជួរបកកាន់អំណាចនិងស្ថាប័នរបស់ជាតិផងចឹងបានថាគាត់កំពុងតែជាយាមលោកបន្ទុកលោកហ៊ុនម៉ាណែតជាមេដឹកនាំកម្ពុជាក្នុងជួរកងទ័ពរួចទៅហើយណាក្នុងជួរយោធារួចទៅហើយអញ្ចឹងបានថាមន្ត្រីប៉ូលីសផ្សេងៗហ្នឹងគឺមិនទៅកាន់ការងារនឹងបានទេគឺមានតែនិយាយតាមថ្ងៃហ៊ុនម៉ាណែតហ្នឹងឯងអញ្ចឹងប្រមុខទៀតគាត់ក៏អាចខ្លាចជានាយករដ្ឋមន្ត្រីដោយស្រួលដែរវិភាគនយោបាយម្នាក់ទៀតគឺលោកហងវិទូធ្លាប់ប្រមានចំចំថាការប៉ុនប៉ងដំឡើងឋានន្តរស័ក្តិឆាប់រហ័សពេកឲ្យលោកហ៊ុនម៉ាណែតអាចនឹងធ្វើឲ្យមន្ត្រីយោធាថ្នាក់ក្រោមអូវ៉ាត់ដែលធ្លាប់តស៊ូជាមួយលោកហ៊ុនសែនអាក់អន់ស្រពន់ចិត្តដែលជាហេតុអាចជំរុញឲ្យពួកគេលែងស្មោះស្ម័គ្រនឹងរបបលោកហ៊ុនសែនឬអាចនឹងធ្វើរដ្ឋប្រហារជាដើមផងបាទពលរដ្ឋនៅខេត្តកំពង់ចាមដែលមានចំនួនដីធ្លីជាមួយក្រុមហ៊ុនអគិសនីកម្ពុជាស្នើសុំឲ្យអាជ្ញាធរដោះស្រាយជូនពួកគាត់តាមការសន្យាបន្ទាប់ពីបោះឆ្នោតរួចតំណាងពលរដ្ឋ25គ្រួសារនឹងជាអតីតមេក្រុមគណៈបកប្រជាជនកម្ពុជានៅភូមិបឹងស្នាយអ្នកស្រីមិត្តគឹមថាអះអាងថាអាជ្ញាធរបានឲ្យពួកគាត់ស្ងប់ស្ងាត់ឈប់តវ៉ានិងបានសន្យាថានឹងចុះពិនិត្យដោះស្រាយចំនួនដីធ្លីពួកគាត់ក្រោយការបោះឆ្នោតរួចរាល់ក៏ប៉ុន្តែបំផុតអាជ្ញាធរបានបន្តកុហកពួកគាត់ម្ដងហើយម្ដងទៀតដោយមិនបានគោរពតាមការសន្យានោះទេអ្នកស្រីមិត្តគឹមថាប្រមានថាប្រសិនបើអាជ្ញាធរបន្តប្រងើយកន្តើយទៀតនោះពួកគាត់គ្មានជំរឿះអ្វីក្រៅតែពីចេញតវ៉ាទៀតនោះឡើយទំនាស់ដីធ្លីមួយនេះបានកើតឡើងតាំងពីឆ្នាំ2015នៅក្រុងកំពង់ចាមនិងស្រុកកំពង់សៀមបន្ទាប់ពីអគិសនីកម្ពុជាបានបោះបង្គោលធំធំខ្លះចំដីស្រែនិងខ្លះចំដីលំនៅឋានពរដ្ឋនាំគ្នាសុំអន្តរាគមពីអាជ្ញាធរមូលដ្ឋានរហូតដល់អាជ្ញាធរខេត្តតាំងពីឆ្នាំ2016ក៏ប៉ុន្តែការយល់ព្រមផ្ដល់សំណងគឺក្នុងកម្រិតដែលពលរដ្ឋមិនទាន់អាចទទួលយកបានគឺ1ម៉ែត្រការ៉េតម្លៃជិត2ដុល្លារពួកគាត់ទាមទារសំណងឲ្យបានសមស្របតាមតម្លៃទីផ្សារគឺ1ម៉ែត្រការ៉េតម្លៃ45ដុល្លារតើទងករណីនេះអភិបាលខេត្តកំពង់ចាមលួចគួចចម្រើនបានឆ្លើយថាលោកមិនដែលបានសន្យាជាមួយពលរដ្ឋអំពីចំណោះដំណោះស្រាយនោះទេអាស៊ីសេរីបានបន្តសួរលោកគួចចម្រើនថាតើអាជ្ញាធរខេត្តនឹងមានវិធានការដោះស្រាយបញ្ចប់ចំនួនដីធ្លីនេះយ៉ាងណាទេក្រោយបោះឆ្នោតរួចលោកគួចចម្រើនបែរជាមិនឆ្លើយសំណួរនេះទេហើយឲ្យសួរឡើងវិញដដែលដដែលហើយលោកចុចបិទទូរស័ព្ទចោលតែម្ដងអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសែនករណីមានប្រសាសន៍ថាការពន្យាពេលនិងការខ្វះការទទួលខុសត្រូវបែបនេះធ្វើឲ្យប្រជាពលរដ្ឋខាតបង់ពេលវេលាប៉ះពាល់ដល់ជីវភាពនិងសិទ្ធិសេរីភាពចំណែករដ្ឋាភិបាលនឹងទទួលរងការរិះគន់កាន់តែខ្លាំងឡើងថែមទៀត
បាទពីខេត្តមណ្ឌលគិរីជនជាតិដើមភាគតិចភ្នំបារម្ភជាថ្មីទៀតពីផលប៉ះពាល់ធ្ងន់ធ្ងរដល់ពលរដ្ឋរាប់ពាន់គ្រួសារដែលកំពុងប្រឈមការបាត់បង់ដីព្រៃស្រោងនិងព្រៃអរិយជាបន្តបន្ទាប់សហគមន៍ជនជាតិដើមភាគតិចនៅឃុំចំនួន2ឲ្យដឹងថាក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចឈ្មោះ Mega First នៅតែបន្តឈូសឆាយពង្រីកដីសម្បត្តិរបស់ខ្លួនបំពេញកិច្ចសន្យាវិនិយោគបង្កផលប៉ះពាល់ព្រៃអរិយនិងតំបន់ប្រភពទឹកអូធម្មជាតិដែលស្ថិតក្នុងដែនជម្រកសត្វព្រៃភ្នំណាំលាសហគមន៍រកឃើញកំហុសជាច្រើនដែលក្រុមហ៊ុននេះអនុវត្តផ្ទុយពីច្បាប់ហើយពួកគេបានប្តឹងសុំកិច្ចអន្តរាគមន៍ទៅអាជ្ញាធរខេត្តតាំងពីឆ្នាំ2017ក៏ប៉ុន្តែរហូតមកទល់ពេលនេះនៅមិនទាន់មានដំណោះស្រាយនៅឡើយសមាជិកសហគមន៍ភូមិពូលេះឃុំដាក់ដាំលោកក្លានភោឲ្យដឹងនៅថ្ងៃទី27សីហាថាអ្នកភូមិបានតវ៉ាច្រើនលើកច្រើនសារមកហើយក្រោយពីក្រុមហ៊ុនឈូសឆាយដីព្រៃបំពេញតំបន់ព្រៃសការៈដីព្រៃជំរកសัตว์និងធនធានធម្មជាតិរួមទាំងប្រភពទឹកអូធម្មជាតិដែលជាកន្លែងអ្នកភូមិថែរក្សានិងរកត្រីសាច់ចិញ្ចឹមជីវិតលោកក្លានភោបន្ថែមថាក្រុមហ៊ុនបានប្រើសារធាតុពុលសម្លាប់ស្មៅធ្វើឲ្យសារធាតុជាតិពុលហូរចូលក្នុងប្រភពទឹកអូចំនួន2នៅក្នុងតំបន់នោះដែលធ្វើឲ្យអ្នកភូមិរាប់ពាន់គ្រួសារកំពុងប្រើប្រាស់លោកក៏សម្គាល់ថាការជួញឆាយពង្រីកដីរបស់ក្រុមហ៊ុនគឺជាការរំលោភទៅលើសិទ្ធិរស់នៅរបស់ពលរដ្ឋគណៈកន្លងទៅតំណាងក្រុមហ៊ុនបានសន្យានៅចំពោះមុខសហគមន៍ថានឹងកាត់ជ្រៀលផលប៉ះពាល់ចេញដោយមិនជួញឆាយដីព្រៃស្រោងនោះឡើយអាស៊ីសេរីនៅមិនទាន់អាចរកប្រភពតាក់ទងតំណាងក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ច Mega First ដើម្បីសុំបំភ្លឺរឿងនេះបានទេនៅថ្ងៃទី27សីហានេះចំណែកអភិបាលខេត្តមណ្ឌលគិរីគឺលោកស្វាយសំអៀងលោកបដិសេធមិនផ្ដល់បទសម្ភាសដល់អាស៊ីសេរីនៅថ្ងៃទី27សីហាទេព្រោះលោកថាលោកកំពុងជាប់ប្រជុំក្រុមហ៊ុន Mega First របស់ប្រទេសម៉ាឡេស៊ីទទួលបានដីសម្បត្តិសេដ្ឋកិច្ចជិត10,000ហិកតានៅស្រុកអូរៀងជាប់ស្រុកពេជ្រដាខេត្តមណ្ឌលគិរីតាមរយៈអនុក្រឹត្យនៃរបបលោកហ៊ុនសែនតាំងពីឆ្នាំ2012សមសហគមន៍ជនជាតិភ្នងថាក្រុមហ៊ុន Mega First បានអារំលំដើមឈើនៅជុំវិញអូនឹងទំនប់និងទប់ទឹកអូធ្វើជាទំនប់ដើម្បីស្រោចដំណាំបង្កឲ្យអូធម្មជាតិចំនួន2គឺអូផ្លាយនិងអូពុលរីងរះនៅតំបន់ខ្លះនាំឲ្យប៉ះពាល់ជីវភាពពលរដ្ឋរាប់ពាន់គ្រួសារនៅស្រុកចំនួន3នៃខេត្តមណ្ឌលគិរីដែលមានទំនប់ប្រើប្រាស់ទឹកអូតាំងតពីដើមមកបាទលោកអ្នកនាងជាទីមេត្រីសម្ភារៈដែលផលិតឡើងពីដីឥដ្ឋដូចជាចានឆ្នាំងក្អមក្បឿងថូឬហៅថាកុលាលភាជន៍ជាស្នាដៃសិល្បៈមួយប្រភេទដែលមានវត្តមាននៅកម្ពុជាតាំងតែពីមុនសម័យអង្គរមកម្ល៉េះវាជាព្រឹត្តិការណ៍ដ៏មិនគួរឲ្យជឿថាការថែរក្សារបៀបផលិតនិងការរចនាក្បូរក្បាច់កុលាលភាជន៍តាមបែបបុរាណខ្មែរនេះបានរីកដុះដាលឡើងនៅឯនាយសមុទ្ររាប់ពាន់គីឡូម៉ែត្រពីប្រទេសកម្ពុជាបាទទាំងអស់នេះបានពីការខិតខំប្រឹងប្រែងរបស់អ្នកជំនាញខ្មែរម្នាក់គឺលោកយ៉ារីលីវ៉ាន់អតីតនិស្សិតផ្នែកសូនរូបនៃសាកលវិទ្យាល័យវិចិត្រសិល្បៈសូមអញ្ជើញលោកអ្នកនាងទស្សនាសេចក្តីរាយការណ៍មួយអំពីរឿងនេះដូចតទៅជាអ្នកជំនាញផ្នែកផលិតសម្ភារៈប្រើប្រាស់ពីដីឥដ្ឋដែលបានរួចជីវិតពីរបបខ្មែរក្រហមលោកយ៉ារីលីវ៉ាន់បានសម្រេចចិត្តបន្តជំនាញចាស់នៅលើទឹកដីថ្មីគឺសហរដ្ឋអាមេរិកដោយសារតែចិត្តស្រឡាញ់សិល្បៈសិប្បកម្មពីដីឥដ្ឋនេះលោកយ៉ារីលីវ៉ាន់បានបង្កើតឡសម្រាប់ដុតកូឡាលភាជន៍នេះឡើងនិងបានខិតខំផ្សព្វផ្សាយជំនាញនេះទៅដល់អ្នកដទៃទៀតរហូតទទួលបានការទទួលស្គាល់ស្នាដៃនិងជំនាញមួយនេះគំនិតរបស់ខ្ញុំទៅពិភាក្សាចេះតែផ្សព្វផ្សាយពីគំនិតដែលយើងចង់ធ្វើណាដែលយើងជួបអ្នកណាដែលគេស្រឡាញ់សិល្បៈដូចយើងអីចឹងដូចជាពីខ្ញុំមកដល់ដំបូងខ្ញុំបាន scholarship 2ឆ្នាំទៅរៀននៅ Harvard ដែលគេមាន ceramic section នៅនឹងដែរគេឲ្យ scholarship ខ្ញុំ2ឆ្នាំហើយដល់ពេលហ្នឹងហើយដែលខ្ញុំចាប់ផ្ដើមប្រធានstudio ហ្នឹងគាត់ជាតែផ្សព្វផ្សាយប្រាប់គេប្រាប់ឯងអញ្ចឹងទៅថាយើងជាខ្មែរ artist ដែលសល់ពីខ្មែរប៉ុលពតហ្នឹងមករស់នៅស្រុកអាមេរិកចង់ចាប់ផ្ដើមធ្វើដីនឹងឡើងវិញដូច្នេះគេចាប់អារម្មណ៍រឿងហ្នឹងគេចេះតែស្គាល់ក្រុមគ្នាអញ្ចឹងទៅបាទ You fit that got a little bit slow that's okay yeah.
លោកចារីលីវ៉ាន់បានចាប់ផ្ដើមផ្សព្វផ្សាយសិល្បៈបុរាណមួយនេះតាមរយៈការបង្រៀននៅគ្រឹះស្ថានអប់រំមួយឈ្មោះ Middlesex Community College ស្ថិតនៅទីក្រុង Lowell រដ្ឋ Massachusetts សហរដ្ឋអាមេរិកមុខវិជ្ជាដែលលោកបង្រៀននេះទទួលបានការចាប់អារម្មណ៍ច្រើនពីជាតិសាសន៍ដទៃក្រោយពេលដែលខ្ញុំបង្កើត Law នឹងហើយគេក៏ create ដែលគេបង្កើតអា section ceramic នឹងសម្រាប់ជាកម្មវិធីសិក្សា ceramic នឹងខ្មែរយើងថាម៉េចអា ceramic ខ្មែរយើងហៅថាកូឡាលក្ខភាជកូឡាលក្ខភាជបាទបាទកូឡាលក្ខភាជអាបានបង្កើតជាព្រោះនៅស្រុកអាមេរិកនេះគេនិយមគេបង្រៀនក្មេងតាំងពី kindergarten រហូតទៅដល់ college student ដោយមនៅសហរដ្ឋអាមេរិកហើយបង្រៀននៅសាកលវិទ្យាល័យមួយនៅសហរដ្ឋអាមេរិកហ្នឹងតើប្រភេទកូឡាលភាជហ្នឹងជាក្បាច់បែបខ្មែរយើងណាស់ដែរឬមួយក៏មកដល់សហរដ្ឋអាមេរិកឯរបៀបធ្វើគឺជារបៀបតាមបែបអាមេរិកាំងទៅវិញអឺក្នុងការបង្រៀនរបស់ខ្ញុំហ្នឹងគឺចំពោះស្នាដៃខ្ញុំផ្ទាល់គឺខ្ញុំធ្វើនៅលើសេរ៉ាមិចបុរាណកូឡាលភាជបុរាណតាំងពីចម្លាក់តាំងពីស្អីតាំងពីម៉ូដតាំងពីរៀងឬអីហ្នឹងគឺខ្ញុំក៏ខ្មែរទាំងអស់ក៏ប៉ុន្តែកូនសិស្សអាមេរិកាំងយើងដឹងហើយថាសិល្បៈចម្លាក់ខ្មែរហ្នឹងដោយថាវាជ្រៅវាខ្ពស់ត្រូវរៀនបាក់ខ្ពស់ជាងពីព្រោះមិនងាយនឹងមនុស្សរៀនចម្លាក់ខ្មែរកើតទេបាទត្រូវរៀនតាំងពីក្មេងមកគឺរៀនតគ្នាមករៀនតាមគ្រូតាមអីមកគឺចម្លងតាមគ្នានឹងរបហោដ៏បុរាណហ៊ានតកែខ្លួនឯងបង្កើតខ្លួនឯងគេលែងហៅថាខ្មែរហើយមានធាតុដើមលេខធាតុដើមមកបាទហើយយើងនៅតែរក្សាដោយសារទី1អាទឹកដៃដែលរបស់យើងធ្វើហ្នឹងគេមើលហាក់ដូចជាស្រួលក៏ប៉ុន្តែគេចង់រៀនដោយយើងពិបាកនឹងរៀនណាស់បាទសិល្បៈផលិតសម្ភារៈពីដីឥដ្ឋឬកូឡាលភាជនេះគឺជាសម្បត្តិវប្បធម៌ប្រវត្តិសាស្ត្ររបស់ខ្មែរដែលបុរាណវិទូអះអាងថាមានវត្តមានតាំងពីសតវត្សទី9មកម្ល៉េះកាលនោះខ្មែរបានយកដីឥដ្ឋដើម្បីផលិតចេញជាទម្រង់ផ្សេងផ្សេងដូចជាចានពាងក្រឡកោដកណ្ដឹងពាងទឹកជាដើមមិនត្រឹមតែខ្ល้ายជាសាស្ត្រាចារ្យផ្នែកសេរ៉ាមិកឬកូឡាលភាជនៅសហរដ្ឋអាមេរិកទេលោកថែមទាំងបានបន្សល់ស្នាដៃដ៏ពិសេសមួយដែលត្រូវបានគេដាក់តាំងនៅពីមុខសាលាក្រុង Lowell ថែមទៀតផងនោះគឺផ្ទាំងចម្លាក់អនុស្សាវរីយ៍នៃជនភៀសខ្លួនខ្មែរផ្ទាំងចម្លាក់ឬស្ទូបអនុស្សាវរីយ៍ដែលបង្កើតឡើងដោយប្រើក្បួនក្បាច់របៀបខ្មែរនេះរៀបរាប់ពីដំណើរជីវិតស្ត្រីខ្មែរម្នាក់នាំកូនគេចេញពីរណ្ដៅទុកឆ្លងមកដល់ទឹកដីដែលផ្ដល់សេរីភាពនិងឱកាសសម្រាប់ការកសាងជីវិតថ្មីអត្តន័យរូបនេះខ្ញុំដាក់ឈ្មោះហៅថាឈានជើងចេញដើម្បីសេរីភាពនេះជាស្រុកនេះជាតំណាងឲ្យវប្បធម៌ជាតិជាតំណាងឲ្យជាតិខ្មែរមានក្បាច់មានក្បាលព្រំមានអីមានដើមថ្នោតមានដើមចេកមានផ្ទះខ្ទមអីហ្នឹងណាហើយចាញ់មកសស្អាតចាញ់មកបាទគឺយើងមកដោយចរន្តស្រុកទេសយើងនឹងបង្ខំឲ្យយើងចេញពីស្រុកមកទាំងសោកស្ដាយអញ្ចឹងជើងនេះគឺបោះចេញពីប្រទេសកម្ពុជាមកហើយជើងទីនេះបោះចេញមកបាទដូចអាទិហរយើងនិយាយឲ្យស្រួលស្ដាប់ទៅថាឈានជើងចេញពីឋាននរកក៏ប៉ុន្តែឋាននរកតែសង្គមដែលទៅធ្វើឲ្យឋាននរកក៏ប៉ុន្តែយើងសោកស្ដាយនឹងអ្វីដែលយើងដែលប្រទេសយើងវាល្អណាស់តាំងពីក្បាច់តាំងពីក្បោតាំងពីទំនៀមទម្លាប់អីយើងចេញមកទាំងសោកស្ដាយហើយមានតែក្មេងនេះមួយទេដែលមើលមុខទៅវាអត់សូវភ័យខ្លាចដូចវាសប្បាយនឹងឈានជើងចាញ់ហ្មងណាដែលថាវាអត់សូវទេហើយប៉ុន្តែគឺថាមុខម្ដាយហ្នឹងគឺក្រៀមក្រំភ័យព្រួយរហូតគឺថាស្ពាយកូនមកដើម្បីតែរស់ផ្ទាំងចម្លាក់អនុស្សាវរីយ៍នៃជនភៀសខ្លួនខ្មែរនេះក៏ទទួលបានការចូលរួមឧបត្ថម្ភពីពលរដ្ឋខ្មែរមួយចំនួនដែលរត់ភៀសខ្លួនមករស់នៅទីក្រុង Lowell នេះផងតាក់ទងនឹងការស្រឡាញ់ជួយចិត្តសិល្បៈនៃការឆ្លាក់ក្បូរក្បាច់និងផលិតកូឡាលភាជនេះលោកយ៉ារីលីវ៉ាន់ឲ្យដឹងថាការសួនដីឥដ្ឋឲ្យកើតចេញជាសម្ភារៈអ្វីមួយនោះគឺជួយឲ្យលោកមានសមាធិល្អមានចិត្តស្ងប់ម្យ៉ាងទៀតលោកអះអាងថាកូឡាលភាជក៏មានព្រលឹងដូចមនុស្សដែរហើយខ្ញុំថាជីវិតកូឡាលភាជដូចជីវិតមនុស្សអញ្ចឹងដោយសារកើតមកជារបស់អញ្ចឹងត្រូវការ
5ធាតដូចមនុស្សអញ្ចឹងទី1ធាតទឹកនេះទឹកធាតដីនេះដីអត់ដីអត់ហ្នឹងដីហ្នឹងណាធាតដីធាតភ្លើងអោធាតខ្យល់ធាតខ្យល់ត្រូវការឲ្យវាស្ងួតអើត្រូវការជាតិភ្លើងខ្យល់ហ្នឹងក៏ពេលដែលយើងដុតហ្នឹងក៏ត្រូវការជាតិភ្លើងជាតិខ្យល់ដែរណា4ហ្នឹងហើយមួយទៀតគឺលំហបើអត់មានលំហមនុស្សយើងក៏អត់រស់អាឡខ្ញុំក៏អត់សូវចេះល្អដែរដូច្នេះត្រូវមានលំហណាអាកាសលំហយើងហ្នឹងហើយខ្យល់ទឹកដីភ្លើងដូចមនុស្សបែបបាត់ដែលខ្ញុំឆ្លាញ់ហ្នឹងគឺអញ្ចឹងបានរបស់ដែលធ្វើពីសេរ៉ាមិចធ្វើពីដីដុតហ្នឹងវាខ្ញុំចាត់ទុកថាវាតជាតជុំដែរយើងប្រើរបស់អស់ទាំងនឹងនៅក្នុងផ្ទះអាកាំងវាអត់មានគិតដល់ប៉ុណ្្នឹងទេក៏ប៉ុន្តែវាឲ្យតម្លៃទៅលើស្នាដៃរបស់មនុស្សលោកបន្ថែមថាការបង្កើតកូឡាលភិកនេះធ្វើបើវាពិបាកមែនពិតតែវាបានជួយវឹកហាត់និងជួយដោះខាត់ការគិតរបស់មនុស្សម្យ៉ាងវិញទៀតជំនាញមួយនេះក៏អាចជាមុខរបរមួយដែលអាចរកប្រាក់ចំណូលបានថែមទៀតផងទោះជាយ៉ាងណាលោកមានប្រសាសន៍ថាលោកមានការសោកស្ដាយខ្លាំងណាស់ដោយសារពលរដ្ឋខ្មែរមួយចំនួនដែលរស់នៅទីក្រុងនេះហាក់ដូចជាមិនទាន់សូវចាប់អារម្មណ៍ចំពោះសិល្បៈវប្បធម៌បុរាណខ្មែរផ្នែកនេះខ្ញុំស្ដាយត្រង់ថាចង់បង្រៀនខ្មែរតែមិនសូវមានអ្នកណាគេចង់រៀនមិនសូវអើគឺអត់ត្មងខ្ញុំធ្លាប់មាន apprentice ពីរបីនាក់ដែរតែទៅមុខអត់រួចរហូតដល់តែ state គេឲ្យលុយគេឲ្យគេឲ្យលុយសម្រាប់ឲ្យយើងហើយបង្រៀនកូនសិស្សតទេប៉ុន្តែអត់ព្រមរៀនការខិតខំប្រឹងប្រែងរបស់លោកលីវ៉ាន់មិនត្រឹមតែបានបន្សល់ទុកអត្តសញ្ញាណខ្មែរនៅលើទឹកដីអាមេរិកនោះទេស្នាដៃរបស់លោកក៏ទទួលបានការគាំទ្រនិងមានប្រជាប្រិយណាស់ដែរលើឆាកអន្តរជាតិកន្លងមកលោកយ៉ារីលីវ៉ាន់ក៏បានធ្លាប់ទទួលពាននឹងរង្វាន់ National Heritage Fellowship ក្នុងនាមជាសិល្បករឆ្នើមនិងជាអ្នករួមចំណែកគាំទ្រដល់បេតិកភណ្ឌប្រពៃណីជាតិហើយស្នាដៃរបស់លោកក៏បានគេយកទៅដាក់បង្ហាញនៅទីតាំងល្បីៗនៅសហរដ្ឋអាមេរិកខ្ញុំជុនច័ន្ទបុត្រអាស៊ីសេរីក្រុង Lowell Massachusetts បាទលោកយ៉ារីលីវ៉ាន់ដែលហេតុតែខ្ញុំជាប់ផ្សាយធ្វើការផ្សាយព័ត៌មាននេះសិនដែលខ្ញុំតាមពិតស្រឡាញ់កូឡាលភិកនឹងណាស់ប៉ិនមិនអាចចូលរួមរៀនសូត្រដើម្បីទទួលយកចំណេះដឹងពីលោកបានបើសិនជាថ្ងៃណាមួយឈប់ធ្វើការនៅអាស៊ីសេរីឬមួយក៏ចូលនិវត្តន៍ទៅប្រហែលជានឹងចុះឈ្មោះចូលរៀនជាមួយនឹងលោកយ៉ារីលីវ៉ាន់ដែរហើយបើសិនជាលោកនៅតែបន្តបង្រៀនដោយមិនយកប្រាក់បំណាច់ឬមួយក៏មិនតម្រូវឲ្យកូនសិស្សបង់លុយនោះបាទបាទសូមអរគុណលោកយ៉ារីលីវ៉ាន់បាទបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីករាយសួស្តី